អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីផ្លៃសហើក្រោយជាមីតបតែងខ្លួនបែបនេះមើលសឹងតែមិនស្គាល់កញ្ញាជាមីគឺជាពិធីការនីមួយរួមដែលមានភាពលេចធ្លោខ្លាំងក្នុងវិស័យសិល្បៈបើទោះបីជាតារារូបនេះចាប់យកត្រឹមតែអាជីពជាពិធីការនីមួយមកក៏ដោយ តែថ្មីថ្មីនេះនាងក៏បានលេចមុខនៅក្នុងMV មួយផងដែរខណៈពីមុនមកតារារូបនេះមិនធ្លាប់បានថតសោះឡើយបើងាកមកមើលការងារនាងនាពេលនេះវិញកាន់តែមានភាពមមាញឹកជាងមុនស្របពេលដែលនាងកាន់តែមានឈ្មោះល្បីល្បាញនិងមានទស្សនិកជនស្គាល់រឹតតែច្រើនឡើងជាការពិតពិធីការនេះឆ្នាំរូបនេះក្រៅពីមានទេពកោសលនាងក៏មាន រូបសម្ផស្សស្រស់ស្អាតភូមិផងតែម្ដងលើសពីនេះទៅទៀតទាំងមុខមាត់រូបរាងពិតជាទាក់ទាញខ្លាំងក្នុងនោះដែរមួយរយៈចុងក្រោយនេះតារារូបនេះតែងតែបង្ហោះរូបភាពជាមួយស្ទាយថ្មីប្លែកជនិតហើយគ្រប់សម្លៀកបំពាក់ដែលនាងបានជ្រើសរើសស្លៀកសុទ្ធសឹងតែស៊ីវិល័យព្រមទាំងបញ្ចេញសាច់ផងដែរ ដោយឡែកមុននេះកញ្ញាជាមីបានធ្វើឲ្យមហាជននិងអ្នកគាំទ្រជាច្រើនភ្ញាក់ផ្អើលគ្រប់គ្នាដោយនាងបានតុបតែងខ្លួនជាមួយនឹងឈុតឆ្នៃឡើងយ៉ាងប្លែកដែលមានពណ៌លឿងអមនិងមកុដពាក់លើក្បាលផងនោះមិនត្រឹមតែប៉ុណ្ណោះស្ទាយផាត់មុខនិងសក់ក៏រឹតតែខុសប្លែកជាងរាល់ដងផងដែរជាមួយគ្នានេះដែរបើនិយាយពីរូបសម្រស់ខណៈតុបតែងខ្លួនជាមួយនឹងឈុតថ្មីនេះ ពិតជាស្រស់ស្អាតឆើតឆាយហើយស័ក្តិសមជាមួយនឹងដងខ្លួនដ៏ស្រលូននិងកម្ពស់ខ្ពស់របស់នាងតែម្ដងចាពិតជាប្លែកមែនទែនពាក់មួយឈុតនេះពិធីការនីជាមីពួកយើងមើលសឹងតែមិនចង់ស្គាល់ពិតជាប្លែកសាហាវតែម្ដងស្មានថាតារាបរទេសមកពីណាតាមពិតគឺកញ្ញាជាមីសោះគាត់មិនត្រឹមតែមានរាងស្អាតស្រលូននោះទេ មុខមាត់ក៏ស្រស់ស្អាតសមនឹងរូបរាងតែម្ដងជាពិសេសឈុតនេះទៀតកាន់តែអេមចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា